បាទសួស្តីលោកលោកស្រីនាងកញ្ញានិងប្រិយមិត្តរបស់ធុបព្រីជាទីមេត្រី។ បាទថ្ងៃនេះធុបព្រីយ៉ាងខ្ញុំបានដកស្រង់នឹងខ្សែភាពយន្តភាគចិនមួយរឿងក្រោមចំណងជើងថាព្យុះដាវទឹកភ្លៀង។ បាទរឿងនេះពិតជាល្អមើលខ្លាំងណាស់។ បាទសម្រាប់បងប្អូនដែលនិយមទស្សនាខ្សែភាពយន្តភាគបុរាណចិន បាទកុំភ្លេចចុចនៅ link ខាងក្រោមនៃវីដេអូយើងនេះផ្ទាល់ ឬបងប្អូនអាចចូលទៅកាន់ website របស់ធុបព្រីក៏បានដែរ។ បាទដើម្បីចូលទៅកាន់ website របស់ធុបព្រីមិនពិបាកទេ បងប្អូនគ្រាន់តែបើកទៅលើ browser នៅមួយក្នុងទូរស័ព្ទដៃឬកុំព្យូទ័របងប្អូន ហើយលើចុចពាក្យថា tubepri.net។ OK ចាប់ផ្ដើមអស់នេះតែម្ដង។ បាទ OK ឥឡូវនេះយើងចូលមកដល់ Google បងប្អូនចាប់ដើម search បាទ tubefree.net enter ពងដំបងតាមទៅបងប្អូនចុចទៅលើពាក្យថា Tubefree។ បាទ OK ឥឡូវនេះយើងចូលមកដល់ home page របស់ Tubefree ហើយបងប្អូនឃើញថាមានខ្សែភាពយន្តជាច្រើនចម្រុះតែម្ដង។ បាទថ្ងៃនេះបងប្អូនចង់ទស្សនាខ្សែភាពយន្តណាមួយអាចចុចទៅលើរូបភាពនិងចំណងជើងបាន។ OK អរគុណច្រើន។ បាទថ្ងៃនេះបងប្អូនឃើញមានរឿងច្រើនមែនទែន។ OK តោះឥឡូវយើងចាប់ដើមបងប្អូន។ បងប្អូនចង់ទស្សនាខ្សែភាពយន្តណាមួយ បាទថ្ងៃនេះយើងចង់ទស្សនាខ្សែភាពយន្តភាគចិន បងប្អូនចុចទៅលើ View Chinese ហើយជ្រើសរើសមក បាទយករឿងយើងដែលយើងចង់ទស្សនាបានមិញ។ បាទនេះ បាទព្យុះបាទដាវទឹកភ្លៀង បាទអេម បាទរឿងព្យុះដាវទឹកភ្លៀងហ្នឹងគឺអេមែនទែន តួសត្វស្អាតស្អាតមែនទែនម្ដង។ បាទរឿងនេះយើងមានពីភាគ1ដល់ភាគទី47ទៅហើយ។ បាទមិនធ្វើឲ្យបងប្អូនពិបាកនឹងទៅនឹងចាំយល់ទេ ជាមួយនឹងធុព្រីរឿងចេញភ្លាមផុសផ្លេតតែម្ដង។ បាទជាមួយបងប្អូនដែលប្រើប្រាស់តាមរយៈទូរស័ព្ទដៃ ពេលបងប្អូនចូលមកមានតម្រងបែបនេះ បាទមិនពិបាកទេ បាទបងប្អូនអាចចុចលើ menu ត្រី3ដងខាងស្ដាំដៃខាងលើគេហ្នឹង។ បងប្អូនចុចហើយ បាទផ្លប់មកយកពាក្យថា Chinese បាទនៅខាងលើគេតែម្ដង។ បាទបន្តមកទៀតបងប្អូនអាចស្វែងរករឿងដែលយើងចង់ទស្សនានេះ ព្យុះបាវទឹកភ្លៀងនៅខាងលើគេតែម្ដង។ បាទបើសិនក្នុងករណីរឿងនេះ បាទបងប្អូនចូលមករួមមិនឃើញនៅខាងលើគេទេ បងប្អូនក៏អាច search បានផងដែរ។ បាទជាមួយនឹងធប់ព្រៀងខ្ញុំ បាទគ្រាន់តែចុចទៅលើប៊ូតុង search ខាងលើ ហើយយើង search រួចចំណងជើងរឿងដែលយើងចង់ទស្សនាជាការស្រេច។ បាទបងប្អូនអាច search ជាភាសាអង់គ្លេសក៏បាន ភាសាខ្មែរក៏បាន។ ស្រាប់រឿងនេះបងប្អូនអាច search ជាភាសាខ្មែរបាន។ បាទព្យុះដាវទឹកភ្លៀង មក search ពាក្យថាព្យុះដាវ បាទពួជើងយួស្អ៊ូ បាទដស្អាបាទដស្អាដវ បាទតែប៉ុណ្្នឹងហើយ ជុះដាវ បាទអេមចេញ។ បាទស្រាប់បងប្អូនដែលប្រើប្រាស់តាមរយៈទូរស័ព្ទដៃក៏ដូចជាកុំព្យូទ័រដែរ ក៏អាច search បានដូចគ្នាដែរ។ បាទបងប្អូនអាច search លើប៊ូតុង search ខាងលើវាពាក្យព្យុះដាវដូចគ្នា P បាទពួជើងយួស្អ៊ូដស្អាដវដាវ បាទឃើញទេចេញដូចគ្នាតែម្ដង។ បាទអរគុណច្រើនសម្រាប់បងប្អូនដែលនិយមទស្សនា។ បាទកុំភ្លេចជួយចอยគ្រប់ Telegram យើងខ្ញុំកន្លែង click ជាលោក play play cloud cloud នេះ ដើម្បីទទួលបានសារយកថ្មីថ្មីមុនគេមក និង share ទៅតាមបណ្ដាញសង្គមនានាផងដែរ។ បើសិនបងប្អូនមានចម្ងល់ឬមានសំណួរផ្សេងៗ អាច comment នៅខាងក្រោមវីដេអូក្នុង YouTube នេះផ្ទាល់បាន។ បាទអរគុណច្រើន។